Sau đấy nhạc control Seyha Moto page nâng YouTube channel Seyha Moto được nhé. អរគុណអស់លោកអ្នកទាំងអស់គ្នាក៏ដូចជាអតិថិជនដែលតែងតែគាំទ្រសេហាម៉ូតូក្លងមកយើងព្យាយាមធ្វើមិនឲ្យអស់លោកអ្នកសប្បាយចិត្តក្នុងការដែលទិញពីសេហាម៉ូតូទាំងតម្លៃគុណភាពនិងសេវាកម្មព្យាយាមឲ្យអស់លោកអ្នករីករាយក្នុងការដែលជាវាជាខ្ញុំទៅអូខេអរគុណច្រើនសម្រាប់ការគាំទ្រក្លងមកដូចជាបងប្អូនអតិថិជនដែលគាត់នៅឆ្ងាយក្លងមកគាត់បានឡើងមកគាត់ព្យាយាមទំនាក់ទំនងមកយើងហើយជួយសម្រួលក្នុងការដែលស្ញាមតើគាត់ទៅតាម
ធ្វើឲ្យខ្ញុំពិតជារីករាយនឹងជាមធ្វើឲ្យអតិជនទាំងអស់សប្បាយចិត្តព្រោះពេលខ្លះទោះបីជាគាត់មិនទិញក៏ដោយក៏ប៉ុន្តែគាត់មានជាសំណួរឬក៏គាត់ឆ្ងល់ពីបញ្ហាបច្ចេកទេសឬក៏ជាតម្លៃឬក៏ទីផ្សារម៉ូតូនៅភ្នំពេញយើងមានឬក៏អត់ម៉ូដែលនេះម៉ូដែលនេះអីចឹងណាពេលខ្លះគាត់កំងពីយើងយើងព្យាយាមរកឲ្យគាត់បានគាត់សប្បាយចិត្តហ្នឹងហើយអរគុណច្រើនហើយព័ត៌មានទាំងអស់នៅក្នុង Facebook page ឈ្មោះថា Seyha Motor និង YouTube channel ឈ្មោះ Seyha Motor ដូចគ្នាអរគុណច្រើន